Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
បានហើយពួកប្រែត
ហើយបានទាំងអស់ហ្នឹងមកជួបជុំដើម្បីស្វែងរកអាហារតើរឿងនេះយ៉ាងម៉េចយ៉ាងម៉េចក៏ដែរសាធិជនគឺបរិស័ទទាំងឡាយរឿងនេះបើតាមប្រតិពុទ្ធសាសនាលោកបានបញ្ជាក់អំពីកម្មផែនតែក្នុងទីហ្នឹងมันសំដៅលោកផែនទៅតាមគុណសាស្ត្រទេគឺទៅតាមនាមសាស្ត្រទេគឺតាមនាមសាស្ត្រគឺប្រែនេះសំដៅយល់រូបធម៌សត្វសត្វប្រែនឹងឯងដូចជាសត្វគោសត្វក្របីអញ្ចឹងមានគុំមានស្រុកអញ្ចឹងគេហៅថាក្រុមប្រែសត្វប្រែសត្វប្រែនេះសាធិជនគុតបរិស័ទទាំងឡាយតាំងពីកាលពីប្រែទៅអស់លោកនៅក្នុងកពីពុទ្ធសាសនាលោកបានបញ្ជាក់ថាពួកប្រែទាំងឡាយអត់មានកិច្ចការធ្វើកសិកម្មពាណិជ្ជកម្មឬក៏ឧស្សាហកម្មជួរត់លីសែងនឹងបានតាក់ឬក៏ចិញ្ចឹមគោចិញ្ចឹមយកទឹកបាត់យកទៅលក់ដែរយកទឹកបាត់គោទៅលក់ដើម្បីឲ្យបានលុយកាត់ខោកាត់អាវពេញមានពេញប្រាក់ទេដែរនៅក្នុងកម្ពីលោកថាមានទេសត្វប្រែទាំងឡាយការដែលកើតជាប្រែទៅតាមកម្មកម្មណាមួយដែលខ្លួនបានធ្វើនៅក្នុងអតីតកាលគឺក្រុមប្រែទាំងឡាយហ្នឹងកើតមានពពួកពួកបាយពួកទឹកដោយប្រហែលប្រហែលជាមួយមនុស្សសត្វដែរនៅសត្វតាអត់មានអីព្រឹកអត់ដែរអត់មានទឹកថឹកអត់មានស្នាមលេបអត់មានលុយអត់មានកាក់អីគឺស្រីព្រាមហើយចេតនាផ្លាច់ជំគាត់សោកោកម្មគឺសេចក្តីស្រីព្រាមនេះនេះឯងជាអាហារគឺគាត់ដែរតែព្រាមដើរតែព្រាមឈួរក៏ព្រាមអង្គុយក៏ព្រាមតាមស្វែងរកអាហារស្វែងរកក្រុមញាតិដើម្បីចិញ្ចឹមជីវិតហើយតាមប៉ុណ្្នឹងហ្នឹងពួកហ្នឹងតាមពីអតីតកាលទៅតាមស្វែងរកអញ្ចឹងអញ្ចឹងមកមិនថាខែជុំមិនថាកន្លែងជុំអីទេញញោមគឺមិនថាខែជុំមិនជុំអីទេឲ្យតែការជាប្រែហើយគឺត្រូវតែស្វែងរកញាតិដើម្បីរកអាហារបាទអូមានទៅពីជាច្រើនដែលគួរឲ្យគាត់សង្កល់ហើយជារឿងព្រាមប្រែក្តីឬក៏រឿងស្ដាច់គំពិសាក្តីឬក៏រឿងប្រែដែលជាសម្លាញ់អ្នកសត្វបានឡង់ការក្តីសត្វតែជាប្រែស្វែងរកប្រងញាតទាំងអស់ហើយស្វែងរកប្រងញាតទាំងអស់អញ្ចឹងសូមតំណាលើមួយចុះដើម្បីជាសក្ខីភាពនៅក្នុងព្រះសូត្រព្រះសូត្រអាមាធម្មនគររាជព្រឹទ្ធមកពីច្បាំងតមកពីច្បាំងមកជាមួយនឹងអាសនៈម្នាក់ដែលគាត់កាត់សក់តាមដងផ្លូវតាមផ្លូវទឹក
ដល់កំពុងធ្វើដំណើរតាមទឹកជុំប្រែប្រែមួយប្រែនេះមានធំខ្ពស់ហើយមានផ្កាព្រះពេកទេអាម៉ាសូថាណែប្រស្រែងហើយក៏ប្រស្រែងជាជាអីថាខ្ញុំជាប្រែមិនមែនមិនមែនប្រែជុំទេហើយតាតុងក្នុងក្រាំងកាត់ទឹកជ្រុងម្លេះតាស្ទឹងនោះតាត្រូវទៅណាអាម៉ាអាម៉ាដែរខ្ញុំទៅនេះខ្ញុំព្រៀបបាយខ្ញុំអត់មានស្អីឈ្លៀតទេខ្ញុំទៅរកក្រុមញាតិខ្ញុំនៅស្រុកខ្ញុំហើយនោះក្រែងនឹងបានអានឈ្លៀតក្រែងនឹងបានបាយស៊ីតាំងពីកាលពីប្រែមកខ្ញុំព្រៀបណាខ្ញុំព្រៀមណាណែយ៉ាងចឹងណាមានញោមអូយទឹកដែលទឹកដែលដើរកាន់ហ្នឹងទឹកថាប៉ះបានចុះសេទឹកអូសេថាតវ៉ាទឹកក្នុងបឹងអត់ទេអត់បានទេហើយអត់ផ្អើលព្រៀមនឹកលើផ្អើលគេលួចដោអីទៅចាប់យកក្រុមបានដែរនេះជាក្រុមដែនរបស់សត្វប្រែតមិនអាចកាន់យកនៅវត្ថុអ្វីក្រៅអំពីទេអត់ទិញធ្វើបន់ទៅទិញឲ្យពេលឲ្យក៏យកមិនបានមិនបានទេអាម៉ាគាត់មិនដឹងគាត់ថាអោសម្លាញ់បាយកថាក៏នៅក៏នៅសាលសម្ពុតសម្រាប់ស្លៀកអមែនមានមកគូខ្ញុំសូមជូនអ្នកអាទេសម្លាញ់គឺសូមអរគុណហើយដែលជូននេះសម្លាញ់សម្លាញ់ឯងជូនសម្ពុតនឹងខ្ញុំចាប់មិនជាប់ទេខ្ញុំចាប់យកមកឆ្លៀកអត់បានទេហើយបាយកថាដែលលើកជូននឹងខ្ញុំក៏យកមិនបានទេខ្ញុំស៊ីមិនខាតទេហើយចាំអ្នកឯងធ្វើបាយតោអញ្ចឹងតើតែសម្លាញ់ឯងនេះគូបានសាក់ម្នាក់ដែលអង្គុយលើទូកនេះនេះដល់សារណៈគុំនឹងសិល5គាត់នឹងមានសិលមានសិល5មានសិល5ហ្នឹងអញ្ចឹងអញ្ជើញគាត់ទៅអញ្ជើញគាត់ទៅគួរឲ្យគាត់មុតទឹកមុតទឹកសម្អាតកាយឲ្យស្អាតទៅលើកសពមកគូហ្នឹងជួគាត់ទៅហើយនឹងបាយកតហើយទៅផលឲ្យខ្ញុំទៅខ្ញុំនឹងបានទទួលព្រមព្រះផងស៊ីផងអីផងបានអញ្ចឹងហ៎អញ្ចឹងខ្ញុំនឹងសាកល្បងមើលពេលហ្នឹងតើអញ្ជើញរបស់សពហ្នឹងសម្អាតកាយឲ្យស្អាតនៅនឹងទុកហ្នឹងកដាទុកហ្នឹងកដាទុកនឹងតមងហើយក៏ទុកថាហៅសម្លាញ់ប្រែតឥឡូវនេះសូមប្រែអាហារអុជុនដែលខ្ញុំពុំបានជួបពុំបានសោះនេះប្រែទៅជាអាហាររបស់អ្នកហើយសម្លេចបង្កាក់នេះឲ្យប្រែទៅជាសម្លេចបង្កាក់របស់អ្នកគាត់ទៅជួប
ហើយដល់ដៃទីទៅស្រាប់តែប្រែមកទៅជាទេវតាគ្នាអត់ឃើញឆ្លៀតឃើញពេកហើយហូបអាហារទឹកនៅនោះក៏ដែររួចចាអំពីសេចក្តីទុកទៅអាម៉ាថាអីអត់ចាមែនម្ល៉េះទៅទេមកជានេះមកជានេះប្រែព្រោះធ្វើប៉ុនមិនដឹងថាប៉ុនមិនដឹងមិនដឹងថាប៉ុនបានប៉ុនឬអត់ផងអាឡូអាឡូនេះប្រកាសតើប្រែក៏ធ្វើហើយធ្វើទៅបានតែហ្មងហើយចឹងតែប៉ុនជាម្ចាស់សំដែងប៉ុនប្រកាសប៉ុនប្រកាសណាព្រោះធ្វើនឹងព្រែងបើយើងនេះធ្វើមិនបានឃើញតែមិនបានឃើញយើងមិនខ្លងហើយអញ្ចឹងឡងនេះទៀតឡងនេះទៀតបើសិនជាបានតែឃើញឡងអីស្រួលព្រោះជឿហើយមិនពិបាកគិតទេហើយដល់អញ្ចឹងទៅអាម៉ាក់អាម៉ាក់ក៏ទៅជំនុំទៅទៅដល់ភ្លឺភ្លឺស្រាងស្រាងឡើងទៅជួបព្រះជួបព្រះហើយនឹងឆ្ងាយនឹងព្រះសង្ឃហើយនឹងដឹងអ្នកស្រុកនៅគាត់ជុំវិញជាច្រើនអាម៉ាក់ឃើញព្រះកើតចិត្តព្រះខ្លាប្រកែកចំខាងហ្នឹងហើយនឹងទទួលហើយទួលរឿងយកមិនយកមិននោះតាមថាតាមព្រះសពទាំងអស់ទាំងអស់ពពត់ជាម្ចាស់ក៏ពេលនោះលោកអនុទោសចំពោះសត្វស្វាក់លោកសត្វស្វាក់លោកលោកបើកលោកហ្មងបើកលោកកណាហ្នឹងហ្មងបើកើហ្មងវាល្អល្អរត់សុទ្ធតែប្រែហើយសុទ្ធតែប្រែទៅអស់មកលើកឯងយើងនឹងធ្វើគ្រប់កន្លែងហ្មងតិចហ្មងលោកបើកទៅធ្វើប្រែខាងអង្គុយប្រែខាងរត់ឆ្លេឆ្លាមួយខ្លះជួងតែអត់មានខោស្លៀកទេអត់មានអាវពាក់ទេខ្លះទៅទីទៅត្រូវមានឈ្មោលមានប្រែឈ្មោលប្រែនីតែនិយាយទៅអាវប្រែនោះប្រែប្រុសប្រែស្រីទេគេថាប្រែនីឈ្មោលដូចសាក់គោសាក់ក្របីអញ្ចឹងប្រាំងលោកកមោលកមោលមកមនុស្សសឡប់តែមកកន្លែងតាមដំគួយតោប្រែទឹកដាក់ម្ដងអង្គុយចិត្តគ្នាហើយមនុស្សមើលឃើញតែប្រែប្រែក៏មើលឃើញមនុស្សហើយព្រះអង្គលោកសួរប្រែជាមួយមើលនាងនាងឯងធ្វើកម្មអ្វីពីជាតិមុនមកហើយនៅស្រុកណាបានជាមកកើតនៅស្រុកប្រែនេះតាបើពេទ្យព្រះអង្គហើយខ្ញុំព្រះអង្គមាននៅស្រុកណាទេនៅស្រុកហ្នឹងឯងនេះកូនស្រីខ្ញុំហ៎នេះអង្គុយនេះកូនហើយអល់ចាំតែហ្មងខ្ញុំពីដើមមកបានទៅបន់មកបានទៅបន់ទេគិតតែរស់ស៊ីគិតតែរស់ស៊ីចាំជួបតាមជុកបានលុយមកអត់បានទៅអត់បានទៅវត្តអត់បានទៅវត្តទេ
តែវាពេញព្រៃមកសៅមកវាຕົកកាយកាយសបាយនោះណាមិនបានទៅប៉ុនស្រាប់ទៅឃើញដល់ស្រាប់ទៅទៅការទី8រួចទៅការទី8តាមបានអាបានឲ្យឆ្លៀតមិនបានអីស៊ីទេត្រង់ញៀនខ្ញុំកូនខ្ញុំអាចទឹកខ្ញុំហ្មងអាតាទឹកប៉ុនមកទឹកប៉ុនហើយហើយខ្ញុំទេប្រកបកាត់មានប្រាក់លុយកែខ្ញុំទុកឲ្យច្រើនណាស់ទៅតាមទៅបានតែឯងគាត់កាត់តើទៅប៉ុនអត់ទៅប៉ុនជួយឲ្យខ្ញុំបន្តិចមិនទួយសោះគេគិតតែសบายមួយណាមួយប្រាំសួរគ្រប់តែប្រែហ្នឹងគ្រប់តែប្រែហ្នឹងប្រាំសួរគ្រប់ប៉ែតមើលប្រែហ្នឹងហើយមកសុទ្ធតែអ្នកសុខខាងទាំងអស់តែសុខខាងការហ្នឹងហ៎ទៅការទីប្រែហ្នឹងមានលឹកឆ្ងាយណាស់ពីហ្នឹងហើយណាមកតែខ្លែមនុស្សហ្នឹងមកតាមរឿងហ្នឹងនៅតែខ្លែមនុស្សគាត់តែយើងមើលវាមិនឃើញយើងមើលវាមិនឃើញមើលមិនឃើញទេមើលឃើញទេណាបាទព្រះលោកសំដែងពេលដែលអ្នកដូចក្រុមញាតគួរតែធ្វើបន់ឲ្យទៅព្រោះក្រុមញាតតហើយតែស្អាតទៅគេតែងតែទុកដីស្រែដីចម្ការមានប្រាក់ឲ្យទៅទាំងអស់អ្នកកំពុងរួមត្រូវតែធ្វើបន់ឲ្យគេផងអ្នកដែលធ្វើបន់មកទឹកឲ្យទៅក៏មិនមែនអត់អំពើទេគាត់តែធ្វើហ្នឹងបានបន់កុសលមិនតិចតួចទេមិនតិចគឺទេហើយបានគេគុណធ្វើបន់បានគេគុណគេគុណហើយយើងធ្វើហ្នឹងធ្វើហ្នឹងគឺបានបន់មួយហើយរួចតយើងទៅទឹកបានខ្វាយចែកបានខ្វាយចែកហើយបន្តទៀតយើងចែកបន់ឲ្យអ្នកស្រាប់យើងបានបន់ឡើងណាបានបន់ឡើងបន់ចាស់ហ្នឹងបន់ចាស់5បន់ចាស់5ដល់ចែកដល់គេ5ទៀតទៅទៅទី10 10ហ្មងនេះឡើងណាមិនចែកបន់ឲ្យគេហើយយើងលោកចែកបាយឯងមែនទេបើចែកបាយអស់មួយចានចែកមួយចានមួយចានចែកយូរយូរទៅអស់មួយឆ្នាំលីអ្នកចែកទៅញជួលញជួលអត់អីហូបផងទូអស់ចែកគេអស់មួយឆ្នាំអត់ដូចចែកប៉ុនទេហើយបើចែកប៉ុនអត់អស់អត់អស់ប៉ុនទេបើចែកប៉ុនមានតែកើបើថាចែកមួយឆ្នាំបានពីឆ្នាំមកវិញប៉ុនហ្នឹងវាឡើងណាហ្នឹងប៉ុនហ្នឹងវាឡើងណាណាអញ្ចឹងបានន័យថាបាច់ចែកអញ្ចឹងបានន័យថាតាមរឿងហ្នឹងប្រុងញាតទាំងឡាយតែតែស្វែងរកទីយុគជាម្ចាស់ទៀនជាម្ចាស់ទៀនដែលត្រូវជាញាតមិនថាធ្វើប៉ុនជុំប៉ុនមិនថាមិនជុំប៉ុនអីទេអើយគេថាថាម៉េចណាស់វិញទំនាស់ដែរមិនបាច់ទេសាទេធម្មតាក្រុមជាតិដែលស្ងាត់ទៅ
ការជាប្រែមកចិត្តចិត្តហ្នឹងទៅចិត្តចិត្តយើងហ្នឹងមកតាមខ្វាយខ្វាយយើងហ្នឹងខ្វាយខ្វាយរបស់យើងខ្លួនយើងទៀតទៀតយើងអញ្ចឹងខ្លះនៅក្នុងវាយទី4ខ្លះនៅវាយទី3ខ្លះនៅក្នុងវាយទី4នៅតាមខ្វាយផ្ទះអញ្ចឹងដល់កូនចៅហ្នឹងមិនងល់ថ្ងៃមិននៅជាមួយយើងរាល់ថ្ងៃណាម៉ែអូននឹងមើលយើងឃើញមើលកូនមើលឃើញកូនឃើញទាំងអស់ប៉ុន្តែកូនវាមិនដឹងមើលថាវាមើលមិនឃើញចេះតែចេះតែអង្គុយស្មឹងទៅចាំគេឲ្យឲ្យឯងយឺគេឲ្យឯងយឺអត់អស់ចេះតែដឹងគេឲ្យឯងអត់ឲ្យបាយឯងអត់អញ្ចឹងអូយដល់អង្គុយចាំធ្វើតែអញ្ចឹងបាទខែអញ្ចឹងគេធ្វើបន់លាន់លាន់គេទៅវត្តទៅតាមគេទៅតាមគេអឺទៅដែរទៅដែរហើយឃើញកូនឯងទៅវត្តអញទៅដែរអើហើយមិនមកតាណាទេនៅពៀនតាសាលាឆាន់ហ្នឹងនៅពៀននៅសាលាឆាន់ហ្នឹងនៅនឹងទាំងអស់លោកប៉ែប៉ែហ្នឹងហើយលោកចាំអនុមោទនាហ្នឹងហ្នឹងដូចជំងឺខ្លាច់ប្រពំវិសាអញ្ចឹងចាំអញ្ចឹងមានយកគូប៉ែទៅមកមកដំបងកបតាំងញាតិរបស់ប៉ែប្រពំវិសានោះមានចំនួនច្រើនញាតិប៉ែប្រពំវិសានោះ80000 48000មកតាមរកអាណាព្រៀនណាមានណាសួរពុតសួរពុតអត់ហូចហើយមួយសួរអត់គួរពុតប្រែហ្នឹងទៅសួររកអាហារអត់គួរពុតអត់ទាន់បានអាហារទៀតទៅសួរព្រះគុកប្រសិនធោក៏អត់សួរព្រះកោនេះកែមនោក៏អត់បានអាហារដល់ព្រះកែសបែកក៏អត់ទៀតដល់មកដល់សម័យនៅសក្តិគោដល់យើងនេះបីរកអាហារហើយដឹងថាក្រុមញាតិកំពុងពិសារគាត់ត្រូវជាញាតិហើយញាតិហ្នឹងមានបន្តិចឯណាច្រើនណាស់ហ្មងតែបានមកកាត់តនប្រពន្ធយើងនេះច្រើនណាស់តែនឹងយូរហើយ90កាប់90កាប់ណោះជាង90កាប់ណោះមែនណែអូជាងមុនទេ90កាប់ហ្នឹងមែនណែអូទៅបានកំពុងពិសារជាងមុនទេ90កាប់ជាងហ៎ហើយដីខេះអត់90ដងខេះអត់90ដងកាត់ដីហ្នឹងបាត់ហានញៀតទៅទៅគាត់វាចិត្តនៅខ្លះនៅនំខ្លះនៅនំនៅឯខ្លះនៅផ្លូវបែកជា4ខ្លះនៅផ្លូវបែកជា3ខ្លះចិត្តវាក្រំនឹងពីផ្ទះទាំងឡាយខ្លះបាន8000 80000 4000ផ្សេងហ្មងស្រែកព្រៀវហ្មងរាប់8សុំបាយសាច់ពឹងវិសាលើពេញទៅជាអាយ៉ាព្រលឹងឡើងឡើងមកក្រែងគុំព្រះថាបើពិតព្រះអង្គជុកម៉ាញ់មានសម្លេងស្បែកតែសម្លេងអីសម្លេងអីព្រះអង្គសម្លេងប្រែកជាញាតិរបស់
តែបើសុំបាយឯងណាសុំបាយឯងហើយញាតិពីជំនាន់ណាញាតិបានបានជាប្រាក់លោកប្រាក់ណាលោកប្រាក់ណាបងពិតហើយចតទៅបងប្រសល់មិនណាអត់បានអត់បានទេបានទេអត់បានទេអត់បានទេឯងធ្វើបងអត់បានទឹកអត់បានទឹកអូឯងធ្វើបងទៀតប្រសល់បងសង្កេតប្រាក់បានទឹកហ្មងទឹកធ្វើចង្ហាន់អីហ្នឹងសាប់សាប់ទៅនិមន្តសាំងនិមន្តព្រះអបកេនប្រែមកក្នុងផ្កាហ្នឹងនៅផ្កាហ្នឹងបដហើយមានហើយណាអើទឹកផ្កាទៅមែនជប់ឯណាមែនទឹកទៅគេជប់ឯណាមែនជប់ឯពេលថ្ងៃមានលោកសាំងណាឆាន់ដៃជប់ឯអត់ទេមកដាក់មណ្ឌបហ្នឹងមកដាក់ដាក់មណ្ឌបយើងហ្នឹងដូចយើងដូចយើងតារាល់ថ្ងៃហ្នឹងរាល់ថ្ងៃហ្នឹងអញ្ចឹងអញ្ចឹងណាព្រោះតកូនថាមកពុតព្រះមកពុតព្រះអង្គទៅបងលើកទី1មកពុតព្រះអង្គអាហារបុណ្យជុំតែខ្ញុំប្រកាន់ព្រះសង្ឃនេះមានប្រពុតជាប្រធានសូមឲ្យតម្រាបាទព្រមញាតជារបស់ខ្ញុំព្រះអង្គ84000នេះគាត់តចាំពុតបរិស័ទទាំងឡាយទឹកមកកែវទឹកមកកែវណាដែលថ្វាយដែលថ្វាយព្រះទៅថ្លៃទៅជាស្រះស្រង់ហ្មងទឹកមកកែវមកកែវនឹងទៅឃើញកើតជាស្រះមួយហ្មងហៅថាស្រះកុនហើយប្រែក្នុងតាពីកើតជាប្រែមកម្ល៉េះបានទឹកទឹកម្ល៉េះបានមួយទឹកអីទេនាំគ្រាមមួយតោងតោងមកមើលទៅឃើញអញ្ចឹងឃើញផ្ទះហ្មងមួយតោងតោងមួយផងទឹកផងទឹកផងឡើងមកហូបបាយមួយជួយឡើងមកហូបបាយហ្មងប្រភេទព្រះខែទៅជាបាយឯនោះប្រភេទព្រះណាឯនោះបាយជាបាយដែរទាំងអស់ណាទទួលទៅហូបទទួលទៅហូបរួចចា